បេះ passion ទាំងអស់គ្នានេះគឺផ្កា passion នេះគឺផ្លែ passion passion ហ្នឹងយើងចង់ដឹងថាវាតុំយ៉ាងម៉េចចឹងណាតែអ្នកខ្លះគាត់មើលតែបើសិនខ្ញុំវិញខ្ញុំច្បាច់មើលខ្ញុំច្បាច់មើលតែនេះអីអត់អីពួកខៀវខៀវយើងមិនទៅច្បាច់ទេយើងមកមើលអាណារៀងក្រហមនេះដូចចឹងតែយើងច្បាច់ទៅវានេះវាតុនណាវាតុនដូចសាច់ដៃយើងចឹងណានេះដូចជាទីហៅដូចជានេះប៉ុណ្នេះគឺតុំហើយបើសិនហឹងប៉ុណ្នេះវានៅរៀងស្ទើចឹងណាតែប៉ុណ្នេះនេះវាតុនល្អវាតុំល្អញ៉ាំតែផ្អែមប៉ុណ្នេះវារៀងស្ទើបន្តិចវារៀងនៅជូរហ្នឹងហើយហើយបើប៉ុណ្នេះវិញវាអត់តន់តុំនេះអានេះចាញ់យើងច្បាច់ដូចសាច់គោដែរនេះហ្នឹងហើយចឹងបងប្អូនចង់រៀនមើលដឹងផាសិនតុំតុំហើយបើយើងប៉ុណ្នេះវានេះប៉ុណ្នេះវាអាចស្ទើដែរវារៀងជូរដែរតែបើនេះវាជ្រូកចឹងនេះតែនេះវាជ្រូកយូរតែសបកវាក្រាស់ចឹងទៅយើងច្បាច់ទៅក៏អត់នេះដែរជួនកាលវាអាចខ្យល់វាអត់តន់ទុំល្អវាអាចខ្យល់ជ្រុះអីចឹងណាតែសបកវាពណ៌លឿងហើយគាត់ថាបើយើងញ៉ាំវាអាចនឹងជូរវាអត់ដូចអាយើងច្បាច់ទុំបាទនេះពណ៌សបកខៀវតែច្បាច់ទៅតុនវារៀងតុនមុំអានោះទុំនេះខ្ញុំបេះពីដើមហ្នឹងតែអាធំនេះវាជ្រុះវាខ្យល់វាវាធំពេកហ្នឹងហើយនេះស្ទើឥឡូវខ្ញុំមករើស passion ទៅមកលេងហើយនេះដូចអានេះអីនេះនេះអានេះវាខៀវវាខៀវវាទុំហ្នឹងហើយអានិយាយទៅយើងរើសកុំឲ្យតែវាមានអាលួយអីចឹងយើងមិនយកទេព្រោះវាខូចហើយអូទុំច្រើនណាស់បងប្អូនចង់បាន passion ញ៉ាំទៅទេអីវាអាចតម្លាក់លេខតម្លាក់ទីតាំងបាននេះ passion អូសោមហើយយើងយកទៅផ្គប់ផ្គន់នៅសោមស្តេដែរនៅសោមស្តេមាន passion ធម្មជាតិហើយរសជាតិវិញគឺអែមយើងធ្វើឲ្យរសជាតិដិតៗណាបងប្អូនចូលចិត្តឈ្ងុយចូលចិត្តរសជាតិឈ្ងុយអែមជូរឈ្ងុយ passion ណាញ៉ាំទៅមានជាតិហ្នឹងមកសោមស្តេបានអានេះខ្ញុំមិនដឹងច្បាស់ដែរវាជ្រួញវាអត់សូវល្អហ្មងទេតែយើងបេះទៅបើសិនយើងយកទៅធ្វើទឹកដូច passion សូដាឬ passion គ្រីមជីអីយ៉ាងនិយាយទៅឲ្យតែយើងយកទៅធ្វើទឹកគឺយើងអាចយកបានជូរៗគឺឆ្ងាញ់តែបើសិនជាគាត់ចង់ញ៉ាំទៅទេនេះពណ៌លឿងនេះអាហ្នឹងអាហ្នឹងយើងញ៉ាំទៅទេបានញ៉ាំទៅទេគឺឆ្ងាញ់បើធ្វើទឹកវារបៀបវាផ្អែមហើយវាអត់សូវជូរអញ្ចឹងទៅវាអត់សូវឆ្ងាញ់ហ្មងនេះនេះហឹងចេះគឺអត់ទេយកទៅឆៅវិញនេះខ្ញុំធ្លាប់ធ្លាប់បេះអញ្ចឹងទៅអាចចំណាំអញ្ចឹងណា passion ស្រួលហើយយើងស្រួលបេះស្រួលទុកដាក់ហើយអូស្ដាយនេះវាជ្រុះអ្នកខ្លះគេហូបញ៉ាំនិយាយទៅរើសហ្នឹងអត់ដូចពួកបើណាបើយើងណារើសណាវាខូចហើយកុំរើសឲ្យសោះបើសិនរើសគឺពេលដែលដូចថាយើងយកទៅបន្ទុំមកវាឆៅវាស្អុយមកវាលួយអត់ passion អត់អីទេ passion ប៉ុន្តែគាត់ថាពេលតែកុំឲ្យយកលួយអានេះអាចនឹងអត់ល្អទេតែខ្ញុំសាកយកទៅមើលសិនណាពេលមានទៅសបោពេកអាពេលអត់ហ្នឹងពេលអត់ហ្នឹងវាត្រូវការនេះចេះអីឃើញទេខ្ញុំច្បាច់អានេះយើងអាចបេះបានយើងអាចប្រើបានសម្រាប់យើងយកទៅធ្វើទឹកសូដា passion គ្រីមអីយើងអាចប្រើប្រាស់បានយើងមានកន្ត្រៃកាត់ល្អជាងតែខ្ញុំមកដល់នេះបាត់ហើយយើងមកចែកដណ្ហើយខ្ញុំមកដល់អូសោភ្លាមខ្ញុំមកមើលចកាមកស្អីគេនេះហើយវាជ្រុំអីនៅក្រៅដំបងអញ្ចឹងណានេះក៏អែមដែរអានេះធំនិយាយទៅប្រភេទពូជធំហើយពណ៌លឿងហើយនេះហ្នឹងគឺឆ្ងាញ់ហើយរសជាតិឆ្ងាញ់វាឈ្ងុយហ្មងយើងញ៉ាំតែទេខ្ញុំចង់ញ៉ាំទៀតហ្មងហើយអ្នកប្រមាបត់ជើងអីគាត់ភាសាហ្នឹងត្រូវហ្មងនិយាយទៅញៀនណានេះតុនអានេះទូចហើយវាតុនល្អអញ្ចឹងវាស្អាតវាញ៉ាំយើងហៃទៅយើងអត់នេះដឹងតែតុំហ្មងនេះអានេះក៏អែមដែរឃើញទេអាខ្លះវាអត់ធំពេកវាតុំតាមដំណើរដូចវាជាប់នេះវាតុនស្អាតចឹងហ្មងនេះនេះទៅចឹងហើយ ចឹងអាហ្នឹងហ្នឹងយកទៅយើងញ៉ាំទៅទេគឺផ្អែមអានេះឃើញពណ៌អញ្ចឹងតែនៅឯងតែបើចែកសកាត់នេះឃើញផុងហ្នឹងហ្នឹងយកនេះទៅដល់យើងកុំតន់ដាក់ទូហើយចង់ទុកបានយូរតតែយើងយើងដាក់ឲ្យវារៀងក្រហមល្អសិនទៅចាំយើងដាក់ទូអានេះជ្រុលពេកខ្ញុំអត់ដឹងថាមិនដែរចាំមើលមកខ្លាចពេលហែកទៅវាវា OK មិនដាច់ភាកអឺហ្នឹងហើយបងប្អូនមានតែប៉ុណ្្នឹងទេសម្រាប់ passion គឺខ្ញុំបរៀនមើល passion របស់យើងគូតែដឹងថា passion ណាទុំ passion ណាអត់ទុំហើយយើងបើសិនយើងយកទៅយើងអាចទុកសិនបងប្អូនអាចទុកឲ្យវារៀងសបកវារៀងទុនសពអស់ហើយចាំយកទៅក្លាសេហើយក្លាសេហើយគឺអត់ទៅណាហ្មងវាតែជ្រួញអញ្ចឹងហើយយើងហាច់ញ៉ាំបានយើងយើងកាត់ញ៉ាំបានប៉ុន្តែគាត់ថាដូចជាគេអាចដូរអញ្ចឹងណាវាអាចជាងជូរជាងយើងដាក់ខាងក្រៅតែដាក់ខាងក្រៅយូរវាផ្អែមមែនតែផ្អែមយូរយូរទៅវាខូចហ្នឹងហើយបើយើងដាក់ទូអត់ខូចទេហើយបើបងប្អូនចង់ចង់ឲ្យដាក់ដាក់ប្រអប់ដាក់អីអាហ្នឹងវារៀងឡើងហ្គាសតិចយើងទុកអត់បានយូរទេតោះតែយើងចង់ហៅវាតែបើសិនជាគោយកធ្វើតំណាប់អីបានគោទៅដាក់លីស្កអីនោះអីអាហ្នឹងក៏ទុកអត់បាននេះដែរបើសិនពួកនេះឡើងហ្គាសតោះតែប្រអប់យើងទុកដាក់ហ្នឹងឲ្យមានខ្យល់ណាអីឲ្យឲ្យវាមានប្រឡោះវាចេញហ្គាសអញ្ចឹងគឺឆ្ងាញ់ហ្នឹងហើយអញ្ចឹងវីដេអូខ្ញុំមានតែប៉ុណ្្នឹងទេហើយទីទៀតខ្ញុំនឹងនាំបងប្អូនទៅមើលទឹកជ្រោះតែចាំមើលសិនទឹកជ្រោះហ្នឹងដឹងយ៉ាងម៉េចទេចាំមើលទៅដល់អត់តែចិត្តដឹងទេនៅក្រោយហ្នឹងទេចាំបងប្អូនចង់លេងអីនេះអឺអាចណាត់គ្នាមកអ្នកដែលចង់មកជាការផាសិនអាចណាត់គ្នាបានព្រោះពួកខ្ញុំអឺអត់ទៀងទេជួនកាលត្រូវមកមកអញ្ចឹងទៅជួនកាលអត់ត្រូវមកទេគឺអត់មកទេអញ្ចឹងតែបងប្អូនមកលេងផកជើងអញ្ចឹងអរគុណច្រើនបងប្អូនមានតែប៉ុណ្្នឹងទេជំរាបលា។